저는 광주 공익변호사와 함께하는 동행 이수아 변호사입니다. 이론편에 이어 실전편으로 다시 뵙게 되었습니다. 반갑습니다. ជំរាបសួរ ខ្ញុំឈ្មោះ សុអា ជាមេធាវីធ្វើការរួមគ្នាជាមួយមេធាវីដើម្បីសង្គមស្រុកខ្វាំងជូក្រោយពីផ្នែកទ្រឹស្ដីបានជួយដោយផ្ទាល់ម្ដងទៀតរីករាយដែលបានជួប 오늘은 지난 편에 이은 실전편입니다. 문제가 발생했을 때 예를 들면 사장님이 임금을 제대로 안 줘요. 내가 근로계약서에 쓴 거랑 다르게 일을 많이 해요. 월급을 더 받아야 할 것 같은데 그대로예요. 이럴 때 어떻게 해야 하는지, 무엇을 준비해야 하는지 노동청 조사에 참석하기 전에 알면 좋을 것을 알아보려고 합니다. ថ្ងៃនេះជាវគ្គបន្ទាប់ពីវគ្គមុនពេលមានបញ្ហាកើតឡើងឧទាហរណ៍ត្រូវការមិនបើកប្រាក់ឈ្នួលឲ្យត្រឹមត្រូវតែធ្វើការច្រើនទៅនឹងអ្វីដែលសរសេរក្នុងកិច្ចសន្យាការងារគួរតែទទួលបានប្រាក់ខែច្រើនជាងនេះតែប្រាក់ខែគឺដដែលបើបែបនេះត្រូវធ្វើបែបណាត្រូវត្រៀមអ្វីខ្លះនិងអ្វីដែលអ្នកគួរនឹងមុនពេលចូលរួមការសាកសួររបស់ការិយាល័យការងារ 오늘 교육은 노동청에 가기 전에 무엇을 준비해야 하는지입니다. ការអប់រំថ្ងៃនេះជាអ្វីដែលត្រូវត្រៀមរៀបចំមុនពេលទៅការិយាល័យការងារ 기본적으로 준비해야 하는 것입니다. 근로계약서와 본인 이름, 월급, 통장, 입금 내역입니다. នេះជាមូលដ្ឋានដែលអ្នកត្រូវរៀបចំគឺកិច្ចសន្យាការងារនិងព័ត៌មានលម្អិតទូទាត់ប្រាក់ខែនៅក្នុងសៀវភៅធនាគារឈ្មោះរបស់អ្នក 근로계약서에 적힌 임금 지급 시기, 월급 액수와 본인 이름으로 된 통장에 입금된 내역을 비교해서 확인합니다. ពិនិត្យមើលពេលនៃការផ្ដល់ប្រាក់ឈ្នួលចំនួនប្រាក់ខែមានក្នុងកិច្ចសន្យាការងារនិងប្រៀបធៀបជាមួយនឹងការទូទាត់ប្រាក់ទៅក្នុងសៀវភៅធនាគារឈ្មោះរបស់អ្នក 근로계약서에 적힌 임금 지급 시기에 월급 액수가 제대로 들어왔는지 비교하면서 보고 일치하지 않는 부분은 체크를 합니다. ប្រៀបធៀបចំនួនប្រាក់សរសេរក្នុងកិច្ចសន្យានិងចំនួនប្រាក់ប្រចាំខែបានទទួលត្រឹមត្រូវទៅតាមពេលវេលាឬយ៉ាងណាបើមិនដូចក្នុងកិច្ចសន្យាត្រូវកត់ចំណាំទុក 예를 들어 다음과 같습니다. 여기 2020년 몇 월 임금이 제대로 들어오지 않는 것이 보이시죠? ឧទាហរណ៍ដូចរូបខាងក្រោមប្រៀបធៀបកិច្ចសន្យាការងារនិងសៀវភៅធនាគារទូទាត់ប្រាក់ការងារនេះគឺជាឆ្នាំ 2020 តើអ្នកឃើញប្រាក់ខែមិនបានទទួលត្រឹមត្រូវដែរទេ 매월 30일에 지급받기로 되어 있는데 1월, 2월, 3월, 4월 월급이 제대로 입금되지 않았어요. ថ្ងៃបើកប្រាក់ខែគឺទី 30 រៀងរាល់ខែប៉ុន្តែប្រាក់ខែ 1 ខែ 2 ខែ 3 ខែ 4 ខែមិនបានបើកត្រឹមត្រូវឡើយ 노란색으로 체크한 부분을 노동청에 고소한 후에 조사를 받으면서 설명하면 됩니다. បញ្យល់ពីគំនូសពណ៌លឿងពេលត្រូវបានស៊ើបសួរបន្ទាប់ពីដាក់ពាក្យបណ្ដឹងទៅការិយាល័យការងារ 근로계약서보다 일을 더 많이 하고 있나요? តើអ្នកកំពុងធ្វើការលើសពីកិច្ចសន្យាការងារដែរទេ 최저임금을 기억하세요. សូមចងចាំប្រាក់ឈ្នួលអបរមា 근로계약서에 적힌 시간과 다르게 일을 더 장시간 하고 있는데 월급은 그대로인 겁니다. 노동청에 고소를 하고 고소인 조사 일정이 잡히게 됩니다. កំពុងធ្វើការខុសនឹងយូរជាងម៉ោងក្នុងកិច្ចសន្យាការងារប៉ុន្តែប្រាក់ខែនៅតែដដែលដាក់ពាក្យបណ្ដឹងទៅការិយាល័យការងារហើយការស៊ើបអង្កេតនឹងត្រូវកំណត់ពេលសម្រាប់ដើមបណ្ដឹង 조사 일정에 내가 얼마나 일을 더 했고 얼마를 더 받아야 하는지 알고 가면 좋겠지요. 여기서 최저임금 제도를 기억하세요. នៅថ្ងៃសាកសួរពេលទៅជាការល្អត្រូវដឹងថាខ្លួនធ្វើការច្រើនកម្រិតនេះហើយត្រូវទទួលបានប្រាក់បន្ថែមប្រមាណនៅចំណុចនេះអ្នកគួរចងចាំប្រព័ន្ធប្រាក់ឈ្នួលអបរមា 대한민국 2022년 최저임금 기준은 시급 9,160원입니다. 만약 여러분이 하루에 근로계약서에 정한 시간보다 일한 시간이 5시간이 더 많다면 5시간 곱하기 9,160원 해서 45,800원을 더 받아야 합니다. 만일 한 달에 5시간씩 더 일한 날이 20일이나 된다면
다시 45,800원에 20일을 곱하여 91만 6천 원을 더 받아야 합니다. 적지 않은 금액이죠. ប្រាក់ឈ្នួលបរិមាណនៅប្រទេសកូរ៉េសម្រាប់ឆ្នាំ2022គឺ 9,160 វ៉ុនក្នុង1ម៉ោងប្រសិនបើអ្នកធ្វើការក្នុងមួយថ្ងៃលើសពីចំនួនម៉ោងនៅក្នុងកិច្ចសន្យាការងារត្រូវទទួលបានលើសសម្រាប់រយៈពេល5ម៉ោងគុណនឹង 9,160 វ៉ុនស្មើនឹង 45,800 វ៉ុនប្រសិនបើអ្នកធ្វើការ5ម៉ោងទៀតក្នុងមួយខែរយៈពេល20ថ្ងៃត្រូវទទួលបាន 45,800 គុណនឹង20ថ្ងៃស្មើនឹង 91,600 វ៉ុនម្ដងទៀតមិនមែនជាចំនួនតិចតួចទេ 추가로 더 일한 시간에 대해 구체적인 진술과 증거 자료를 준비합니다. ស្ដីពីម៉ោងធ្វើការបន្ថែមលើត្រៀមការរាយការណ៍លម្អិតនិងភស្តុតាង 농업 분야에서 일하는 분은 주로 일하는 시간 계산에서 문제가 발생하고 증명하기도 막막한 경우가 많습니다. ជាទូទៅក្នុងវិស័យកម្មតែងតែមានបញ្ហាក្នុងគណនាម៉ោងធ្វើការហើយមានការលំបាកក្នុងការបញ្ជាក់ 노동청 조사에서 가장 기본적인 것은 고소인의 진술입니다. 내가 근로계약서에 적힌 월 시간보다 더 많이 일했다면 나는 몇 시에 일을 시작했고 몇 시까지 일을 했고 휴게 시간은 언제였는지 등등 구체적으로 아주 자세하게 조사에 임해야 합니다. ចំណុចចម្បងបំផុតគឺការសួរពីរដ្ឋបាលការងារគឺការផ្ដល់ចម្លើយពីដើមមិនដឹងបើធ្វើការលើសពីម៉ោងប្រចាំខែក្នុងកិច្ចសន្យាចាប់ផ្ដើមធ្វើការពីម៉ោងប៉ុន្មានធ្វើបានប៉ុន្មានម៉ោងនិងម៉ោងសម្រាប់ពេលណាជាដើមត្រូវលម្អិតការស៊ើបសួរ 여기서 잠깐 통역인을 꼭 요청하셔야 합니다. 통역인 없이 조사를 받게 되면 여러분이 한 말이 잘못 전달되거나 구체적이지 않아 피해를 완전히 설명할 수 없어요. 그러니 조사 일정이 잡히면 꼭 노동청에 통역인을 요청하세요. ត្រង់ចំណុចនេះចាំបន្តិចអ្នកត្រូវតែស៊ើបសួរអ្នកបកប្រែបើអ្នកត្រូវបានសួរដោយគ្មានអ្នកបកប្រែសម្ដីដែលអ្នកបានបកស្រាយអាចផ្ដល់ខុសឬមិនគ្រប់គ្រាន់ដើម្បីបញ្យល់ពីការខូចខាតឡើយដូច្នេះពេលចាប់ថ្ងៃសាកសួរត្រូវបានកំណត់ពេលត្រូវស្នើអ្នកបកប្រែទៅកាន់ការិយាល័យការងារ 그리고 자신이 입은 피해와 자신이 한 말을 증명할 수 있는 증거 자료를 미리 준비해서 감독관에게 제출해야 합니다. 예를 들면 내가 평소에 작성했던 일지, 일하는 장면을 찍어놓은 사진이나 SNS 자료, 일을 시키는 내용이 있는 사장님과의 카톡 내용, 주변 동료들의 진술서 등 추가로 일을 하는 내용과 관련한 모든 증거 자료를 제출하면 좋습니다. បើអ្នកត្រូវតែរៀបចំភស្តុតាងជាមុនដើម្បីបញ្ជាក់ពីការខូចខាតនឹងអ្វីដែលអ្នកបាននិយាយហើយប្រកួតភស្តុតាងទាំងអស់ទៅកាន់មន្ត្រីទទួលបន្ទុកក្តីជាមុនឧទាហរណ៍សៀវភៅកំណត់ប្រចាំថ្ងៃជាធម្មតារូបថតការងារឬតនន័យជាអក្សរ SNS ខាខោថុកជាមួយថៅកែដើម្បីធ្វើការពេលប្រើធ្វើការរៀបរាប់ពីមិត្តរួមការងារជំវិញជាដើមប្រកល់តនន័យទាំងអស់ពាក់ព័ន្ធនឹងការងារដាក់ជាភស្តុតាងទាំងអស់ជាការល្អប្រសើរ 내 계약서랑 완전히 다른 일을 더 시키는 경우도 있어요. ពេលខ្លះប្រើធ្វើការខុសពីការងារក្នុងកិច្ចសន្យាទាំងស្រុង 사장님이 오늘은 날씨 때문에 일 안 나가니까 밭에 가서 일하라고 아예 다른 일을 시키는 거예요. 이런 일들이 그때는 그냥 좀 도와드린다 이렇게 생각할 수도 있지만 자꾸 하다 보면 시간이 생각보다 많이 쌓여요. 이럴 때도 사진을 찍어 놓으면 좋아요. ដោយសារអាកាសធាតុថ្ងៃនេះថៅកែមិនបានទៅធ្វើការគាត់ប្រើធ្វើការងារចំការខុសទាំងស្រុងពីការងារដែលត្រូវធ្វើការដែលធ្វើបែបនេះគឺអាចនឹងគិតថាជាការជួយតែបើជារឿយៗម៉ោងដែលធ្វើគឺច្រើនជាការគិតទៅទៀតពេលបែបនេះត្រូវថតជារូបភាពទុកទៅល្អ 분명히 내 계약서에 비닐하우스에서 일한다고 했는데 하우스가 아닌 바깥에서 미나리가 아닌 것을 캐는 일을 하고 있어요. 그럴 때는 꼭 추가로 일한 시간도 적고 사진을 증거로 제출하면 좋을 것 같아요. ជាក់ស្ដែងកិច្ចសន្យារបស់ខ្ញុំកំណត់ថាធ្វើការនៅក្នុងរោមផ្លាស្ទិកបែរធ្វើការនៅក្រៅរោមផ្លាស្ទិកមិនមែនដកផ្លោកកង្កែបទេនៅក្នុងរោងឡើយក្នុងករណីបែបនេះត្រូវគាត់ដាក់ម៉ោងថែមបានធ្វើការវាជាការល្អរូបថតទុកប្រកល់ជាភស្តុតាង 고수의 단계 미리미리 준비한다.
일하는 시간을 적어 놓자. 일하는 시간을 적는 달력 활용법. កម្រិតជំនាញត្រៀមទុកជាមុនសរសេរម៉ោងធ្វើការទុករបៀបប្រើប្រតិទិនកត់ម៉ោងធ្វើការ 사실 대다수의 고소인들이 증거가 없거나 부족한 경우가 많습니다. 노동청에 제출할 수 있는 증거 자료를 미리미리 준비해 둘 수 있으면 정말 좋겠죠. តាមពិតអ្នកចៅប្រកាន់ភាគច្រើនតែងតែគ្មានឬខ្វះផតាំងវាល្អណាស់ប្រសិនបើអ្នកអាចរៀបចំទុកជាមុននៅផតាំងដែលត្រូវប្រគល់ឲ្យការិយាល័យការងារ 그래서 꼭 제안드리고 싶은 것은 업무일지 달력을 매일매일 적는 것입니다. ដូច្នេះអ្វីដែលខ្ញុំចង់ផ្ដល់យោបល់គឺត្រូវសរសេរប្រតិទិនការងារជារៀងរាល់ថ្ងៃ 가지고 있는 달력에 매일매일 내가 몇 시에 일을 시작해서 몇 시까지 일을 했다. 무슨 일을 했다. 어디에서 했다. 써놓는 거예요. 내가 추가로 일을 더 했으면 그것도 적어 놓는 거예요. 매월 말에 얼마나 일을 했는지 총 합산해서 월별로 적어 놓으면 한눈에 확인할 수 있겠죠? 일 마치고 들어오면 너무 힘들지만 일기 쓰듯이 쓰고 잠드는 거예요. កត់នៅលើប្រតិទិនពីការចាប់ផ្ដើមធ្វើការងារនៅម៉ោងណាធ្វើការដល់ម៉ោងណាជារៀងរាល់ថ្ងៃធ្វើការអ្វីធ្វើនៅឯណាបើធ្វើថែមម៉ោងគឺសរសេរវាចោះនៅចុងខែនីមួយៗបូកម៉ោងសរុបទៅតាមខែនីមួយៗដើម្បីងាយស្រួលមើលចប់ពីធ្វើការមកវិញពិតជាហត់ណាស់តែគួរតែសរសេរវាទុកដូចជាការកំណត់ឲ្យប្រចាំថ្ងៃគឺកត់ល្អទៅចូលគេង 만약 주말에도 일을 했으면 표시를 해놓는 거예요. 혹은 이날은 휴가였다. 그러면 나중에 노동청의 증거자료를 활용하기 좋습니다. ប្រសិនបើអ្នកធ្វើការនៅចុងសប្តាហ៍កត់វាសង្កត់ឬជាថ្ងៃឈប់សម្រាកល្អសម្រាប់អ្នកយកបន្ទាប់មកប្រើជាផុសតាំងទៅការិយាល័យការងារនៅពេលក្រោយ 이런 달력 없다. 달력이 없으면 본인이 평소에 쓰는 노트나 핸드폰 메모장에 매일매일 적어놓는 것도 방법입니다. គ្មានប្រតិទិនបែបនេះទេបើគ្មានប្រតិទិនទេអ្នកអាចសរសេរជារៀងរាល់ថ្ងៃនៅក្នុងសៀវភៅកត់ត្រាឬចំណាំក្នុងទូរស័ព្ទរបស់អ្នក 이렇게 하는 이유는 근로계약서와 달리 추가로 일을 하고 있다면 얼마나 일을 하고 있는 것인지 확인하고 제대로 된 임금을 사업주에게 청구하기 위함입니다. មូលហេតុនៃការធ្វើបែបនេះគឺដើម្បីបញ្ជាក់ថាអ្នកកំពុងធ្វើការងារខុសពីកិច្ចសន្យាការងារយ៉ាងណាហើយធ្វើបន្ថែមច្រើនប៉ុណ្ណាក្នុងការទាមទារប្រាក់ឈ្នួលពីនិយោជក 실전편은 더욱 와닿죠? 여러분, 다시 한번 강조하는 것은 노동청에 가기 전에 통역인을 요청하셔야 합니다. ជួបជាក់ស្ដែងគឺកាន់តែអាចយល់ដឹងអ្នកទាំងអស់គ្នាសូមសង្កត់ធ្ងន់ជាថ្មីទៀតគឺសំខាន់ណាស់ត្រូវតែស្នើសុំអ្នកបកប្រែមុនពេលទៅក្រសួងការងារ 업무일지 달력이 필요하신 분들은 동행에 이메일 보내주세요. បើអ្នកត្រូវការប្រតិទិនការងារសូមផ្ញើអ៊ីមែលទៅអ្នករួមការងារ 2023년 달력이 12월에 나옵니다. ប្រតិទិនឆ្នាំ2023ចេញនៅខែ12 동행 유튜브 구독과 좋아요. ចូលចិត្ត like និងដាក់កណ្ដឹង Subscribe YouTube របស់អ្នករួមការងារទាំងអស់គ្នា 지금까지 동행의 이소아, 통역의 설지영이었습니다. មកតទៅពេលនេះអ្នកធ្វើការរួមគ្នាគឺជាអ៊ីសូអាអ្នកបកប្រែកូសលជាយ៉ងសូមអរគុណ 감사합니다.